លោកសៃហាឧបតីនិងលោកពេជ្រទិព្វវិបុលសំណូមពរឲ្យមានព្រឹត្តិការណ៍ឈុតបុរាណលើកំរាលព្រំក្រហមឲ្យបានច្រើនបាទក្នុងនាមខ្ញុំជាអ្នកបរាមជាខ្ញុំឃើញសវកគាត់បានចូលរួមច្រើនហើយពីចាស់គាត់ស្លៀកពាក់បែបបុរាណគឺជាសម្លៀកបំពាក់តែប្រពៃណីរបស់យើងដែលមានតាំងពីបរមបរាណមកជាពិសេសខ្ញុំឃើញសម្លៀកបំពាក់ដែលខ្ញុំស្លៀកនេះគឺសម្លៀកបំពាក់សម័យបារាំងបាទអារម្មណ៍រំភើបមែនទែនបងប្រុសលើកទី1នៅក្នុងការចូលរួមនៅកម្មវិធីរបស់ខ្មែរយើងដែលគាត់សម្ពោធនៅបទចម្រៀងប្រពៃណីរបស់យើងគឺទេវរាជអញ្ចឹងមានអារម្មណ៍ថារំភើបជួបបងសិល្បករសិល្បការនីទាំងអស់គ្នាដែលគាត់បង្ហាញនៅវប្បធម៌សម្លៀកបំពាក់ប្រពៃណីជាច្រើនមែនទែនធ្វើឲ្យខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តហើយក៏មោទនភាពដែលកើតមកជាកូនខ្មែរដែលយើងមានភាពសាមគ្គីគ្នានៅក្នុងការធ្វើកម្មវិធីនេះឡើងមកអញ្ចឹងអត់មានអីច្រើនទេគឺមានអារម្មណ៍ថារំភើបហើយក៏សង្ឃឹមថាមានកម្មវិធីនេះបន្តទៀតបាទសូមអរគុណបង